Can nom chênh con tự can tiếp xa on trạch chiết miền tục trạch chất pram rôi tập buôn liên đô la xã rôn ảm rịch. Campuchia promote ban trạch chất pram rôi tập buôn liên đô la vì can nom con tự lụ lơ tiếp xa on trạch chiết nê rì dạc bê đốc khai cho năm pi pon mập phê muối. Can lang of pay my pay roy, but tip the reject pay the knee carpich nam peepon of pay, the pitch run nom the can tip says hack comer up, nung sarot am rake. Deep but tam rope by cap, pickersoon pinach cam. Look pants of which yet, yet non pickersoon pinach cam, one prap num paint pot hair, come nanny bong hang hair, can nom ching kong no tie, chum nap one open sap pee, but nature covet up from boon. ព្រះដែលបណ្ដាប្រទេសជាច្រើនកាន់តែពេញនិយមចំពោះការជីកកង់លោកបន្តថាកម្ពុជាខ្លាចជាប្រទេសគុតគងនឹងផលិតកង់មានកេរ្តិ៍ឈ្មោះនៅទីផ្សារអឺរ៉ុបជាពិសេសមានម៉ាកពាណិជ្ជកម្មល្បីៗដូចជា លោកលើកឡើងថាដោយសារកេរ្តិ៍ឈ្មោះតម្លៃនិងគុណភាពកង់ដែលផលិតនៅកម្ពុជាបានទទួលកំណើនៃការបញ្ជាទិញជាបន្តបន្ទាប់លោកបានបញ្ជាក់ថាទោះបីកង់ផលិតនៅកម្ពុជាសុទ្ធសឹងមានម៉ាកពាណិជ្ជកម្មល្បីៗប៉ុន្តែនៅលើស្លាកសញ្ញាតែងតែមានបញ្ជាក់ថា Made in Cambodia ដែលនេះជាមោទនភាពមួយរបស់កម្ពុជាខ្ល้ายជាប្រទេសទទួលបានទំនុកចិត្តក្នុងការផលិតទំនិញមានគុណភាពខ្ពស់ លោកលឹមហេងអនុប្រធានសភាពពាណិជ្ជកម្មបានដឹងថាវិនិយោគិនដែលបានបោះទុនវិនិយោគលើការផលិតកង់នៅកម្ពុជាភាគច្រើនមកពីកោះតៃវ៉ាន់និងមានទីតាំងភាគច្រើនក្នុងតំបន់សេដ្ឋកិច្ចពិសេសបវត្តខេត្តស្វាយរៀងលោកបន្ថែមថាកំណើននាំចេញដោយសារតែប្រទេសនៅសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកបានចាប់ផ្ដើមអនុវត្តគោលនយោបាយទីក្រុងបៃតង Green City ដែលជំរុញឲ្យមានការជីកកង់ទៅធ្វើការឬធ្វើដំណើរលើដងផ្លូវដើម្បីកាត់បន្ថយការបំពុលបរិយាកាសលោកបានថ្លែងថាគោលនយោបាយនេះធ្វើឲ្យការផលិតកង់នៅកម្ពុជាមានកំណើនជាបន្តបន្ទាប់ស្របពេលកម្ពុជាមានកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយប្រទេសផ្សេងៗកាន់តែច្រើនរួមទាំងការអនុគ្រោះពន្ធផ្សេងៗទៀតនិងអាចជំរុញឲ្យការវិនិយោគពីប្រទេសផ្សេងៗចាប់អារម្មណ៍លើការបើករោងចក្រផលិតនៅកម្ពុជា បាទតាមក្រសួងពាណិជ្ជកម្មបច្ចុប្បន្នរោងចក្រផលិតកង់នៅតំបន់សេដ្ឋកិច្ចពិសេសស្វាយរៀងមាន6ហើយប្រទេសនាំចូលកង់ច្រើនពីកម្ពុជារួមមានអាមេរិកកាណាដាអង់គ្លេសនិងអឺរ៉ុបទោះបីកម្ពុជានាំចេញកង់ច្រើនជាងគេនៅអាស៊ានក៏កម្ពុជានាំចូលកង់ម៉ាកល្បីៗជាច្រើនមកវិញផងដែរ